ហើយសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងមកកែទ្វារជាប្រភេទទ្វារចាស់ដែលវាស្រកតែវាស្រកតិចតួចនោះទេអញ្ចឹងយើងមុននឹងការធ្វើកែវាយើងត្រូវពិនិត្យមើលឲ្យស្អប់សិនថាយើងត្រូវកែបែបម៉េចបន្ទាប់ពីយើងមើលវាហើយយើងក៏រៀបចំការកែគឺអាកន្លែងប្រេះប្រេះហ្នឹងយើងអាចញុកជាក្រដាស់ក៏បានក្រដាស់ជូតមាត់យើងហ្នឹងក៏បានឬក៏ជាសាលីវាបានដែរបន្ទាប់ពីញុកចូលវាឲ្យពេញសាច់ហើយគឺអ្នកនរគ្នាធ្វើការបាញ់កាវទៅខ្ញុំសូមបញ្ជាក់ថងថាបាញ់កាវយើងបាញ់ធ្វើយ៉ាងម៉េចឲ្យវាជោគពីព្រោះថាសាលីឬក៏ក្រដាស់ជូតមាត់នៅពេលដែលវាត្រូវកាវជប់កាវជាសាសយើងហ្នឹងគឺសមាសភាពរបស់វាល្អមែនទែនវារឹងជាប់បានល្អបន្ទាប់ពីយើងបាញ់កៅបាញ់អីបានស្អាតហើយយើងធ្វើការខាត់ទៅហើយយើងលាបទៅណប់មកទឹកបន្ទាប់ពីយើងលាបទៅណប់មកទឹកហើយយើងអាចលាយដីលេងបៀកបានហើយហើយលាយដីបៀកទៀតសោតគឺដូចខ្ញុំបានបញ្ជាក់នៅក្នុងវីដេអូមុននោះអញ្ចឹងគឺយើងត្រូវមើលតាមសភាពជាក់ស្ដែងបន្ទាប់មកទៀតយើងធ្វើការខាត់បាញ់យកតែម្ដងទៅយើងចាទៅណប់មកទឹកពីលើហើយបាញ់សម្រាប់យកបែបដោយតែម្ដងនេះគឺរបៀបនឹងតិចនិចនៅក្នុងការកែរបស់ខ្ញុំ